OK បងប្អូនថ្ងៃនេះខ្ញុំយក GPS យកទៅឲ្យម្ចាស់ដើមគេវិញរត់ហើយនេះ អើយ ខ្ញុំយក GPS មកឲ្យវិញហើយមួយទៀតនិយាយគ្នាដាច់ចលាហើយចង់ឲ្យថាយើងក៏អត់មានអីពាក់ព័ន្ធមួយគ្នាទៀតដែរការងារខ្ញុំការងារច្រើនយូរក៏ដឹងដែរពីមុនឡើយយូរធ្វើការងារយូរអត់សូវដឹងពីការងារច្រើនបើឥឡូវយូរក៏រឹងមាំដែររត់ឯងរឹងមាំហើយរត់ឯងធ្វើអីបានខ្លួនឯងហើយអត់មានអីត្រូវពឹងពាក់ខ្ញុំទៀតទេហើយខ្ញុំក៏ត្រូវដកឃ្លាទៅធ្វើការងាររកស៊ីរបស់ខ្ញុំដែរយកអត់មានពេលនៅមួយគ្នាច្រើនទៀតទេ តែខុសណាស់មួយគ្នាហ្នឹងនិយាយនិយាយមួយខ្ញុំតើអីចោះខ្ញុំស្មានតែយើងត្រូវគ្នាវិញទេតា យើងមានរងថ្ងៃយើងមានឆ្លោះគ្នាមកពីណាយើងត្រូវគ្នាវិញទេតា តែត្រូវគ្នាក្នុងន័យសង្សារ ត្រូវគ្នាសង្សារអីយើងត្រូវការពេលដែរមិនត្រូវគ្នាសង្សារទេគ្រាន់ត្រូវគ្នាអត់ឆ្លោះគ្នាប៉ុណ្ណឹងយើងនៅថតមួយគ្នាដៃគូគ្នាធម្មតាយូក៏អត់មានអីពាក់ព័ន្ធមួយមីមីក៏អត់មានអីពាក់ព័ន្ធមួយយូដែរ យើងដាច់ចិត្តមែនយើងមិនតែដាច់ចិត្តអញ្ចឹងដាក់ខ្ញុំផង ដាច់ចិត្តមិន ខ្ញុំស្មានតែយើងត្រូវគ្នាវិញទេតាពីព្រោះពេលតែថត់សម្អាងយើងបារម្ភពីខ្ញុំច្រើនពេកខ្លាចខ្ញុំឈឺយើងតែបាយមកឲ្យខ្ញុំញ៉ាំខ្ញុំឃើញយើងខិតខែយើង គិតថាយើងបាត់ខាងខ្ញុំឯតាហើយឥឡូវមិនយើងមិននិយាយថាយើងត្រូវចែកផ្លូវគ្នាអញ្ចឹង មិនចែកផ្លូវគ្នាទេគ្រាន់តែនៅឆ្ងាយគ្នាមីត្រូវការផ្ដោតការងារមីដែរអញ្ចឹងយូគួរយល់មីកន្លែងហ្នឹងបើយូស្រឡាញ់មីយូអត់មានអីត្រូវយំអត់មានអីត្រូវអីចឹងទេបើយូយំគេដាក់គេក៏ដាក់សម្ពាធលើខ្ញុំដែរគេថាខ្ញុំធ្វើបាបយូ ខ្ញុំមិនចង់ខ្ញុំទេយល់ប៉ុន្តែពេលពេលដែលថាពេលដែលគិតថាយើងត្រូវដាច់គ្នាមែនតើខ្ញុំវាទប់អារម្មណ៍អត់បានទេអញ្ចឹងដឹងហើយថាមនុស្សខ្ញុំសំដីឯក្រប៉ុន្តែចិត្តខ្ញុំអត់ទៅក្រទេហើយពេលខ្លះខ្ញុំខឹងខ្ញុំនិយាយរៀងលើប៉ុន្តែខ្ញុំមិនដែលមានអារម្មណ៍ថាចង់បានអ្នកថ្មីក្រៅពីយើងទេ ព្យាយាម4ឆ្នាំហើយនៅអត់ចុះសម្រងគ្នាផងហ្នឹងនៅឆ្លោះគ្នាដដែលដដែលអញ្ចឹងយូរអត់ហត់ទេចុះចូលតាមថងមើលយូរអត់ហត់តែខ្ញុំហត់ហើយក្នុងឡានកាមេរ៉ាថតស្ដែងថតអីហ្នឹងចាំ disconnect វាចេញពី app ផងខ្ញុំមានប៉ុណ្ណឹងឯងចេញទៅក្រៅមិនថាមេក្តៅក៏ប៉ុណ្ណាក៏ដោយខ្ញុំអត់មានបញ្ហាក្លិនក្លៀកឬក៏ក្លិនខ្លួនទេដោយសារតែខ្ញុំផលជាមួយលេក្លៀក brand មីបើមើលជាមួយសាច់លេក្លៀក brand មីជាមួយខ្ញុំលេក្លៀក brand មីព្យាបាលបញ្ហាដុំពកព្យាបាលបញ្ហាក្លៀកខ្មៅធ្វើឲ្យក្លៀកបងប្អូននឹងសម៉ត់រលោងមានក្លិនក្អូបបំបត្តិបញ្ហាញើសបំបត្តិបញ្ហាក្លៀកសង្វាបងប្អូនមានបញ្ហាក្លិនក្លៀកទៅដល់ណាក៏គេខ្លាចអាចសាកប្រើជាមួយលេក្លៀក brand មីជាមួយខ្ញុំទាំងអស់គ្នា។